គេអើយនិយាយបែបនេះដឹងថាគេល្អនឹងសុខតែបងក៏ចេញឈឺមិនដឹងមិនលឺតែមិនដឹងបងឈឺស្រាប់
អស់ជីវិតដែលអូនធ្វើបែបនេះព្រោះអូនដឹងថាស្នេហារបស់អីរីងនេះវាមិនអាចឈឺទៅមុខទៀតបានទេតើក្រោយពីរបងអូនប្រុសទទួលចំណេះណាម្នាក់មកក្នុងបេះដូងអូនណាទោះបីអូនដឹងថាកន្លងមកមិនដែលបានធ្វើល្អនឹងជួយចិត្តទុកដាក់ជួយពួកអូនក៏ដឹងក៏អូននៅតែស្រឡាញ់បងទុករូបបងជុំក្នុងបេះដូងអូនរហូតអូនសុំទោសពីអូនមនុស្សដែលស្រឡាញ់បងតែម្នាក់គាត់